ដំបីធ្វើលំហាត់នេះបានកូនត្រូវធ្វើលំហាត់អំពីការបូកចំនួនកូតមានលេខ 3 ខ្ទង់និង 3 ខ្ទង់ដោយគ្មានត្រាទុកលំហាត់ទី 2កូនត្រូវធ្វើលំហាត់អំពីការបូកចំនួនកូតមានលេខ 3 ខ្ទង់និង 3 ខ្ទង់ដោយគ្មានត្រាទុកលំហាត់ទី 2កូនត្រូវធ្វើប្រមាណវិធីបូកតាមជួដេកដោយប្រើម្រាមដៃកូនមើលមើល 130 បូក 1 បូក 2 ស្មើនឹង 7 លំហាត់មិនតាន់នឹងលំហាត់ដែលនៅសល់គឺកូនត្រូវធ្វើដោយខ្លួនឯងពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពីវេបសាយរបស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារនៅក្បែរផ្ទះរបស់កូន